ខ្ញុំសូមអនុញ្ញាតមិនចំណាយពេលវេលាយូរពេកនោះទេក៏ប៉ុន្តែគឺខ្ញុំសូមបញ្ជាក់ថាសារបាននៃការចូលរួមរបស់សសយកយើងនៅក្នុងយុទ្ធនាការ Beyond the Game នេះមុនដំបូងគេបងអស់គឺសូមគួរតែរំលឹកដែរយើងនៅសល់តែ59ថ្ងៃទៀតទេដែលចូលទៅដល់ព្រឹត្តិការណ៍ប្រវត្តិសាស្ត្ររបស់ប្រជាណាចក្រកម្ពុជាដែលលើកដំបូងក្រោយពី64ឆ្នាំគឺយើងបានធ្វើជាម្ចាស់ផ្ទះនៃព្រឹត្តិការណ៍ SEA Game លើកទី32គូបសំនឹង ASEAN Para Game លើកទី12ផងដែរអញ្ចឹងគឺយុទ្ធនាការ Beyond the Game ក្នុងនាមសហភាពសហព័ន្ធយុវជនកម្ពុជាគឺយើងការចូលរួមចំណែករបស់យើងគឺការផ្សព្វផ្សាយពី Beyond the Games ដែលមានអត្ថន័យថាការប្រកួត SEA Game លើកទី32និង ASEAN Para Game លើកទី12ប្រកាសណាស់យើងគិតគូរទៅលើការប្រកួតប្រជែងនៃកីឡាករទាំងSEA Game និង ASEAN Para Game ក៏ប៉ុន្តែក៏យើងចង់បង្ហាញនៃមោទនភាពនៃការសប្បាយរីករាយចំពោះកម្ពុជាដែលធ្វើជាម្ចាស់ផ្ទះលើកដំបូងនៃព្រឹត្តិការណ៍ទាំងពីរនេះអញ្ចឹងទី1គឺយើងចូលរួមចំណែកដើម្បីអបអរសាទរនិងបង្ហាញជាមោទនភាពសម្រាប់ SEA Game លើកទី32 ASEAN Para Game លើកទី12គោលបំណងទី2គឺជាការផ្សព្វផ្សាយនិងចូលរួមបំផុសស្មារតីតាមរយៈក្នុងនាមយើងជាប្រជាពលរដ្ឋខ្មែរផ្ដល់កម្លាំងចិត្តទៅលើកីឡាករកីឡាការិនីទាំង SEA Games ទាំង ASEAN Para Games របស់យើងដែលទោះបីយើងមិនបាននៅផ្សារភ្ជាប់ជាមួយគាត់ជាប្រចាំក្នុងដំណាក់កាលនៃការសោមក៏ប៉ុន្តែយើងចង់បង្ហាញថាស្មារតីរបស់យើងគឺនៅជាមួយគាត់នៅគ្រប់គ្រងគាត់នៅលើកកម្លាំងចិត្តឲ្យពួកគាត់ដើម្បីឃើញនូវភាពជោគជ័យក្នុងភាពជាតំណាងនៃការប្រកួតប្រជែងតំណាងឲ្យកម្ពុជានៅខាងមុខទី3គឺដូចជាការផ្សារភ្ជាប់ទៅចំណុចទី1ទី2ដូចគ្នាដែរគឺក្នុងនាមជាប្រជាពលរដ្ឋខ្មែរដោយសម្ដេចនាយករដ្ឋមន្ត្រីបានលើកឡើងហើយម្ចាស់ផ្ទះនៅ SEA Game និង ASEAN Para Game មិនមែនតែគាត់មិនមែនតែកម្មសុខទេតែប្រជាពលរដ្ឋខ្មែរទាំងអស់អញ្ចឹងហើយក្រៅពីការចូលរួមដោយមោទនភាពបង្ហាញស្មារតីនៃការគ្រប់គ្រងយុទ្ធនាការ Beyond the Game គួបសំនឹងការបិទបេះដូងនេះបត់បេះដូងនេះគឺជាការផ្ដល់ឱកាសឲ្យយើងម្នាក់ៗមិនមែនត្រឹមតែគ្រប់គ្រងដោយស្មារតីគ្រប់គ្រងដោយកម្លាំងចិត្តទេតែយើងចេញជាសកម្មភាពតែម្ដងក្នុងការគ្រប់គ្រងហើយសកម្មភាពនេះគឺសកម្មភាពតាមរយៈការបត់បេះដូងដើម្បីចូលរួមចំណែកហើយខ្ញុំសូមឆ្លៀតឱកាសសាជាថ្មីម្ដងទៀតពិតជាសូមថ្លែងអំណរគុណទៅដល់លោកគ្រូអ្នកគ្រូនាយិកាសាលាវិស័យឯកជនហើយមានភាគីជាច្រើនដែលបានចូលរួមចំណែកដែលខ្ញុំពួកខ្ញុំនិយាយតាមត្រង់ទៅគឺថាមិនបានគិតដល់ផងដែរហើយជាមោទនភាពលើសពីនំថែមទៀតហើយនៅក្នុងថ្ងៃនេះគឺខ្ញុំសូមបញ្ជាក់ផងដែរថាការចូលរួមរបស់លោកគ្រូអ្នកគ្រូក៏ដូចជាគ្រប់ភាគីទាំងអស់ដែលបានចូលរួមចំណែកនេះមិនមែនជាការចូលរួមចំណែកជាមួយយុទ្ធនាការ Beyond the Game ទេពិតណាស់ពួកខ្ញុំសប្បាយចិត្តដែលបានចូលរួមចំណែកតែអ្វីដែលជាការចូលរួមចំណែកគឺជា ownership របស់យើងម្នាក់ម្នាក់ដែលបានចូលរួមចំណែក Beyond the Games គ្រាន់តែជាវេទិកាដើម្បីឲ្យចូលរួមចំណែកទេអញ្ចឹងហើយជាការបត់បេះដូងនេះទាំងអស់គ្នាជាអ្នក owner ទៅលើការបត់បេះដូងនីមួយៗជាលក្ខណៈស្ថាប័នឬក៏ជាលក្ខណៈបុគ្គលតែម្ដង You guys are amazing and you guys should own the amazing campaign by yourselfនេះគឺជាចំណុចមួយទៀតដែលខ្ញុំសូមលើកឡើងហើយទី4ប្រកាសណាស់ what make it possible គឺការចូលរួមគ្រប់គ្រងដោយរាជរដ្ឋាភិបាលតែទី2វិស័យឯកជនដែលបានចូលរួមគ្រប់គ្រងឲ្យយើងខ្ញុំមានកម្លាំងចិត្តហើយយើងចូលអនុវត្តនៅក្នុងស្មារតីតែមួយក្នុងយុទ្ធនាការ Beyond the Game នេះហើយបន្តិចទៀតសប្បាយណាស់នឹងលើកឡើងតែក្នុងនោះចំពោះការបត់បេះដូងនេះគឺមានក្រុមហ៊ុន5ដែលបានចូលរួមចំណែកអ្វីដែលយើងបានចូលរួមនៅក្នុងថ្ងៃនេះគឺការបត់បេះដូងដើម្បីបង្ហាញស្មារតីនិងសកម្មភាពនៃមោទនភាពរបស់យើងម្នាក់ៗក្នុងនាមជាខ្មែរសម្រាប់ព្រឹត្តិការណ៍ដ៏ធំតែថ្ងៃនេះដើម្បីសន្និសីទកាសែតនេះគឺយើងចង់បញ្ជាក់ថាតើយើងបត់បេះដូងបង្ហាញស្មារតីមោទនភាពផងតែយើងធ្វើដើម្បីអីហើយអ្វីដែលយើងធ្វើនេះគឺនឹងមានថវិការៀងគៀសដើម្បីជួយទៅដល់កីឡាករកីឡាការិនីប៉ារ៉ាស៊ីហ្គេមរបស់យើងហើយដល់ថ្ងៃនេះគឺបងយុវវាសនា
nâng lược lang bằng tích tiết hay nâng sắp bài nà đòi thư đòi lùm ạch mỏng ngay tí pram phía xa bài đồng đi có một men chìa phía xa ấy thầm bây đấy để dương sạp cho hai dương nâng nức hương tự ọc nê nơi chân em bì bòn ngay bòn xong xa rưu có Valentine's Day đọc buôn cùng phép chân em bì bòn mọc thầy bê đai bà tích chìa chá ơn mình ác nè nhát ai có bàl vết tạ đầm chôl nơi khnông bà tích rồi bọc kế hai nét đã nơi lưu cập bà lưu khóa tân tất át khóa tân mà hô bà ha hai miên lạc cả nạ khóa nơi xong bà đẹp xem xem mà chúm nuôn miên tại Campuchia tì đòi mà chả hiên cả bùi bà rõm bì COVID-19 tại Campuchia tụ bày dương chiếc bà tích tụi tại bê nụ dương miên bạch đồng thông nông bê đã bệnh tiếp nâng bà tích chất khang bà tích mà chúm nuôn mặt màn tà tùl cập bà lưu sạch đám có dương bàn xâm rách hay xâm rách dự rộn trên mình trông ta xâm rách ở chỗ màu tế tự tuôn nẹ đại nơi lưu gặp bà tổng ốc đời ôm đời ca của láp hai ọt bẹt mạc tiệt nông niêm chì côn phây nạ nông niêm chìa xì nà đế ca dùl hai tây xâm rách thờ thường chân tại nông niêm chì côn bọt ông nạ lại bốc chlón đại cầm bàn tay tui nha cái đây anh đi hơi để chồng và chạy thá và tích cam và chìa chì bà tích tôi cầm bàn tay cứ dương miên bẻ đồn thổ hãy nick cứ chỉ vì sao bé đồ và dùng trong hàng tổ, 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 tổ.